ពេកពេកមកជុំម៉ៃអឺបាទដាក់ទៅពឹសនឹងដើមមកអត់ទេណាអ៊ីយ៉ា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 ចាបកាយលើកលើកបកាយអូយតំណៅអូយអឺតំណៅបាទហ៎ទៅចាក់កាម្ចាស់ចំការគាត់យ៉ាអើមួយពីរបីយ៉ាអើអើយ៉ាអូខេដាច់បាត់ទូយកទេហើយមកលឿនតាំងជូនតាំងអីទាំងអស់500តាំងតាំងកាប់តាំងចងតាំងជូន500មិនអញ្ញោមកបាញ់ភីទៅដាច់អីជិះលើកឡើងលើកបានអីបានទៅតតមានអាប់មានអីអឺ
យើងអត់ទឹកដីទេចង់បានកូនយន់នឹងសិនណាអូទៅយកទៅក្រូចមកមកមកបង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 ទៀតបងទៀតបងមួយបងបងបងទៀតទៅលេអត់មានប្រាំចាទៅពីខាប់ទៅពីខ្លួនបាទមកមុនដាក់ទៅចោលមកចាប់បានហើយមិនលឿនពីដងឲ្យទៅចាប់យកពេលមកណា